tay từ đó kia chào chào tí cái đó cái tí bên đây đã mọc cái ba lên bạp chi mà ba sự khâm ta chào từ đó kia chào chào chật lại bên đẹp bôi rồi ta nhọc lão lại សង្ឃឹមលើចៅចៅប្រុសចៅស្រីអើយញ័រសម្បើបាទឯណាទៅក្លើងរកក្លើងតនបានទេអូខេបានស្នប់មកដើមហើយអើប្រុសកុំកុំខ្លាចណាដូចចឹងវិញដូចកុំខ្លាចណាជួយកុំខ្លាំងប្រូតាមានយុទ្ធសាស្ត្រក្នុងការលេងហ្គេមប្រពន្ធឆ្នាំហើយអញ្ចឹងពួកប្រូត្រូវប្រយ័ត្នខ្លួនមិនមែនលំទេទៅជួយរត់ចាមវិញចៅចៅងាប់បាត់អាហើយមិនជឿតាទេតាមិនមែនលេងលំទេតាខ្លាំងណាស់ចៅទោះបីចៅឯងនៅទីតំបន់ណាក៏តាដឹងដែរដូច្នោះអាយ៉ានេះគេចៅឯងកុំខ្លាំងពេកល្មមបានហើយដូចជាចឹងវិញទៅនឹងហើយចៅបើចូលចិត្តកុំភ្លេចចុចឡែកចុចស្ែអូខេអត់ដឹងយកអីទេឬប្រុចតើណារឿងឆ្ងាយទេអឺច្បាប់មកខៀលអូចៅអាចៅអាចៅចៃរតនាចៅមើលចៅសិនបងចៅអឺបងនេះអត់ឈាមលេងអីចុះមួយទៀតអីចឹងប្រូ
ទុំសាំតបាយបរយចឹងដាក់ឈាមសន្តិបអូខេឥឡូវយើងឡើយដាក់ឈាមថាគេបាញ់ងាប់តឡោយបាទជួយធ្វើមិនពីគេណាទឹកទៀតជាក់មកកំប៉ុងទៅចុងណាវិញបាញ់លេងឯងអីចឹងនេះឯងហ្នឹងបងបាយយោអត់ទេអីបាញ់ងយតើតែគេលុបមានអាសេងទៀតអាបាញ់ស្នែដឹងស្នែនឹងមួយណាទេគាត់ដឹងថាអស់ពីរនាក់អីបាញ់មិញអងងាប់ពីរនាក់ដាក់ក៏ផុតទៀតលុបពីស្នែនឹងអត់ទេស្នែទៅវិញហើយឡើយបាយយោដែរដឹងដែរមានគុណ6អត់មានដូននេះមួយអត់ទេសាក់សោះទៅទៅណាទៅដឹងក៏អត់ឃើញចុងមិញអត់ឯងកូន6ទីឯងនេះមានមួយដែរលេចយោអឺយោអត់បានហ្នឹងមិញតោះបាក់ដៃទៀតណាអ្ហាមិនដឹងទេនេះអត់នេះអត់ពីខាងនេះខាងនេះពួកចោលមកសៀតជូនដេញរ៉ោតោះរត់តាមបានឯបាក់ដៃមានបានបាក់ដៃទៀតសាមរ៉ោលឿនរហូតវាម៉ាក់មើលមនុស្សដែរវល់លឿនវាធម្មតាណាស់ណាស់វល់លេខ1នេះខារ៉ាមែនគឺខោវាតាហើយមិនខ្លោចមៀបឡើយរោឈប់ចៅអាទៀតចៅអាឈប់ចៅអនត្តាផងឲ្យតាញ៉ាំមាន់ម្ដងว่าตุ๊สับตาชโลนะจ้าว่าโจมมาจ้าวทำไมจี้จ้า
ទៅណាណាលើកលែងជើងនេះមិនសួរសួរសោះចាអីចូលមែនអញនេះវាចូលល្អមចេះប្រើM24 មកបានយកណាទេនោះនោះឃើញវាអីមិនថាហ៎សាមមកវិញអីមិនថាបើដែរ Enemies ahead ប្រាប់បារ៉ាមួយឡើងទីម៉ៃគ្នានៅមុខអើក្រៅអត់បានโอเคบรอจัดการยะยะโอ้ยจมมุจยิมชั่นตัวอสูนดั่งร้อนงอบเลยกูวิภัยได้ไปรถได้ดิសូមអរគុណសម្រាប់ការតាមដានមួយនេះសូមអរគុណសូមគោរពនិងជម្រាបលា